ចូលពេញអាវអើតោះអូខេសូមបတ်ចម្រៀងមួយបတ်ក្រោមចំណងជើងថាឥឡូវយើងរាំបတ်អីម្ដងរាំវងយើងរាំហើយនៅស្លូនៅស្លូហ៎តោះឥឡូវបងអូនទាំងអស់គ្នាចង់មើលបំពេញរាំស្លូអឺសែម្នាក់មួយបងអូនឥឡូវចង់មើលរាំឲ្យមើលបងអូនហៅបងអូនហៅកូនចៅបងកូនចៅតោះតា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 សេរើសេរើតាប៉េតើក្រោមចំណងជើងថាអូបាន់ទីក្រោមអីលើដីយក12កើតអីអានេះបាត់ក្រោមអីលើដីក៏បានយក12កើតយកណាឥឡូវយកក្រោមអីលើដីឬយក12កើតអូនឯងទៅសើតាកាបូបអត់សើតែជើងគ្រីកំពេតែជើងឲ្យមើលដែរនេះយកក្រោមអីលើដីអូនដាក់ក្រោមអីលើដីអ្ហ៎អូលេខដាក់ লাই កុំលើកជើងអត់ប្រែមើលហើយបានស៊ីឈុតអូបញ្ជូរអត់តន់ឡើងអត់តន់រួមទេ100ហ្នឹងហ្នឹងឲ្យរួមទៅអីសែណាអាលីដាក់មកលីលឿនបញ្ជូរទៅ100ទេតាណាមរួយទេណាខ្វល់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 ផឹកណាលេបកោសជើងស្វិតមកលេបកោអង្កែបមកតែបើវាកោអង្កែបបើស្លៀកខោនេះគូគូខោចូលស៊ីអឺខោស៊ីគូដែរអង្កែបបើគ្នានេះកុំទាញចូលវិញទៅមិញចូលអស់តាអូខេបងអូនបងគ្នាសុំលោកសេរើម្នាក់មួយណាមើលខាត់ទៅអូខ្ញុំមិនស្អាតហ្នឹងខ្ញុំមិនស្មានដល់ខ្ញុំចាំម៉ាមេរោបារោចាប់ចាប់មេរោអត់ឡើងគិតមិននេះ300ធ្វើគិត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 នេះឡើងតាប៊ីអ៊ូស្អាតណាស់ឆ្លងមួយនេះដាក់ជើងអរិមកកាមេរ៉ាអឺមែនយក12កើតទេអ្ហ៎ក្រោមណាស់ហ្នឹងឯងក្រោមនេះដៃព្រោះនេះទីញយើងទីញអូខេសែមមូហួយតែជីជុំមួយនៃរឿងជីឥឡូវយើងដាក់
ដល់ត្រឹមត្រូវទៅហ្វេនអត់ share ផងឯណាណៃបាត់យុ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 ប្រម៉ូតអូមិនទីលើចុះដេកបាត់ហើយពីកើតយប់ដល់ពីកើតនេះហើយបងហុចការទៅហើយចាំមកទៀតហើយទទួលការគេទទួលការទៅមកទៀតមកទៀតមកទៀតអញ្ចឹងហើយខាងស្អីមកងើបខាងស្អីទៅមកងើបខាងស្អីងើបហើយមកទៀតមកទៀតងើបហើយខាងស្អីទៅមកមើបើយកអត់
មីមែនតាចាប់បាត់បាត់អូគេរំឡងអាមីរំអញ្ចឹងលក្ខណៈគេរំឡងថ្លៃថ្នោព្រោះគេរំបែបលក្ខណៈ BA រំសក់អេរំចង់និយាយចង់អសារីបងញោមគ្រាគេតាតាបងឡើងសំសៀងសារីបងញោមរំលឹកមុនបងយ៉ាឥឡូវសៀងមួយណាតាนี่เนี่ยดัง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 เนี่ยนะมันก็ดัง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 มันก็ดังดังหาตาบอดยืมมาดองหาตาบอดยืมมาดองนี่ติดตามตาเขาดังจังแหวนคาลิโอเกตยุบโอ้คาลิโอเตยุบอาการนี่อันนี่อันเตยุบก่อนปลอหล่อปอมาจะเตยุบปอชนนั่งให้ป้าป้านั่งก่อนอมจะติดตามจะติดตามตาก็ต่อเชื่อมาโอ้